រៀនឲ្យកម្លាំងចិត្តដល់អ្នកដទៃវាមិនមានអ្វីលំបាកនោះទេ បើយើងបានអប់រំនៅមេត្តាចិត្តនិងតាំងខ្លួនធ្វើជាកល្យាណមិត្តនៃអ្នកដទៃនោះនោះគឺអាចធ្វើបានងាយទៀងដែលជារបស់សំខាន់ណាស់ជាអាយុជីវិតរស់នៅផង ជាអាយុជីវិតនៃការងារផងព្រោះមនុស្សអស់កម្លាំងចិត្តអាចសម្លាប់ខ្លួនបាន យើងគួរតែរកឱកាសសរសើរលើកទឹកចិត្តអ្នកដទៃឲ្យត្រូវទៅតាមសេចក្តីពិតនិងសមគួរតាមកលៈទេសៈដោយមិនត្រូវចេះបញ្ជោខុសរឿងនោះទេព្រោះការសរសើរឲ្យកម្លាំងចិត្តមិនមែនត្រឹមតែធ្វើឲ្យអ្នកដទៃមានសេចក្តីសុខប៉ុណ្ណោះឡើយនៅធ្វើឲ្យយើងឃើញសេចក្តីសំខាន់នៃខ្លួនយើង ត្រង់ដែលមានសមត្ថភាពឲ្យសេចក្តីសុខសេចក្តីចម្រើនកើនប្រយោជន៍ដល់អ្នកដទៃទៀតផងទុកដូចជាវត្ថុដ៏ស័ក្តិសិទ្ធិមួយផងដែរជំនួយសតិភាគទី22ទំព័រ97។